បងប្អូនប្រហែលជាអាចពលត្រូវនៅអារម្មណ៍ខុសគ្នារវាងអារម្មណ៍អាណិតហើយនិងអារម្មណ៍សង្វេគព្រះសម្មាសម្ពុទ្ធព្រះបង្គោលនៃយើងលោកប្រាប់យើងថាតាមរយៈនៃការវិបស្សនាលោកពលត្រូវភាពល្អិតរបស់ចិត្តលោកបានរកឃើញចិត្តដែលមានលក្ខណៈផ្សេងផ្សេងគ្នា121ដួងខ្ញុំសូម20ទួងបើសិនជាខ្ញុំនិយាយខុសពីព្រោះខ្ញុំមិនសូវមានអារម្មណ៍ចង់លំអិតអំពីរឿងកងធွားពីព្រោះសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំយល់ថាចេះកងធွားវាមិនសូវមានប្រយោជន៍អីទេតែការយល់អំពីដំណើរធွားដែលជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយលោកមានបំណងប្រាប់យើងវាគឺជារឿងសំខាន់អញ្ចឹងបើខ្ញុំនិយាយថា121ដួងចិត្តដែលខុសខុសគ្នាដែលយើងហៅថាដួងហ្នឹងបើខ្ញុំនិយាយខុសខ្ញុំសូមអភ័យទោសត្រង់ចំណុចហ្នឹងផងប៉ុន្តែប្រជាប្រដ្ឋខ្មែរជាទូទៅគាត់ពណ៌មិនត្រូវដល់120ដួងទេគាត់ពណ៌តែស្អប់ចិត្តខឹងចិត្តស្រឡាញ់ចិត្តច្នែនចិត្តមោទនភាពចិត្តក្រៀមក្រំចិត្តកើតទុកអីចឹងដល់ពីចិត្តសង្វេគហើយនឹងចិត្តអាណិតហ្នឹងជួនកាលគាត់និយាយតែគាត់មិនបានពណ៌ត្រូវអភិភាពខុសគ្នារវាងចិត្ត2ដួងនេះទេសម្រាប់ខ្ញុំពេលនេះគឺថាខ្ញុំមើលទៅកាន់ប្រជាប្រដ្ឋខ្មែរខ្ញុំមានអារម្មណ៍ថាសង្វេគអារម្មណ៍អាណិតខុសពីអារម្មណ៍សង្វេគបងប្អូនមនុស្សកាលណាយើងមានចិត្តអាណិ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 តរឿងស្អីមួយអាណិតអ្នកណាមួយអាណិតដល់កម្រិតទេបងប្អូនហូបមកថាអាណិតកូនអាណិតដល់កម្រិតទេបងប្អូនលែងស្ដាយជីវិតទេឃើញកូនវេទនាលំបាកខ្លាំងពេកចិត្តរបស់យើងវាកើតដល់ចិត្តអាណិតមួយថាបើយកជីវិតរបស់យើងទៅបដូរបានគឺយើងសុខចិត្តហើយនេះគឺជាចិត្តអាណិតឃើញគេបាញ់កូនស្ទុះទៅរងគ្រាប់ពីព្រោះមានចិត្តអាណិតនេះគឺជាចិត្តអាណិតប៉ុន្តែសម្រាប់ចិត្តសង្វេគទេបងប្អូនគឺថាយើងវិញមើលឃើញទុកលំបាករបស់មនុស្សដែលយើងយល់ថាគាត់លំបាកយើងដឹងថាគាត់លំបាកក៏ប៉ុន្តែជួនកាលវាមិនមានចិត្តអាណិតនឹងទេប្រហែលជាមកពីហេតុផលផ្សេងផ្សេងណាមួយតាមរយៈនៃការពលត្រូវនៃរឿងអស់នំតាមរយៈចិត្តរបស់បងប្អូនផ្សេងផ្សេងគ្នាតែជាទូទៅគឺការអស់ចិត្តអពមថាយើងជួយកូនយើងជួយអស់ចិត្តដូចម្ដាយម្នាក់ដែលគាត់ស្រឡាញ់កូនពៅរបស់គាត់ចឹងបងបងវាអស់ចិត្តដល់ពេលគាត់អត់អស់ចិត្តទេគាត់ជាម្ដាយគាត់ស្រឡាញ់កូនពៅជាងគេគាត់មិនអស់ចិត្តទេដល់ពេល4 10 20ឆ្នាំកូននឹងវាលួចវាឆក់វាប្លន់វាចូលផ្ទះវាធ្វើបាបម៉ែវាធ្វើបាបឪធ្វើបាបបងប្អូនលួចនេះលួចនោះវាសពគ្រប់គាត់ជួយលែងឈ្នះគាត់ទៅជាមានអារម្មណ៍សង្វេគតែគាត់មានចិត្តទៅលួចរងគ្រាប់រងអីទៀតក៏អត់ទេទោះបីថាគេបាញ់កូននឹងងាប់គាត់ក៏មិនដឹងជាធ្វើម៉េចមើលទៅវាមានតែក្តីសង្វេគសម្រាប់ខ្លួនខ្ញុំផ្ទាល់ចំពោះប្រជារដ្ឋខ្មែរសប្តាហ៍គឺខ្ញុំមានអារម្មណ៍ចឹងកាលពីមុនកាលពីខ្ញុំនៅក្នុងគណៈបក្សសង្ឃនឹងស៊ីថាខ្ញុំអាណិតខ្ញុំអាណិតឃើញមិនបានមកឃើញទុកឃើញសោករបស់គាត់នឹងគឺថាមកយប់មកយប់ខ្ញុំដេកមិនលក់ទេជាពិសេសគឺកូនក្មេងពេលណាខ្ញុំមើលទៅឃើញពួកវាដែលវាអត់មានបំណងកើតលើផែនដីសោះហួចហើយមនុស្សទៅបង្កើតវាមនុស្សចាស់ទៅបង្កើតវារួចហើយអត់មានការទទួលខុសត្រូវចំពោះវា
ឬក៏ថាដោយសារភាពដងងខ្លៅរបស់គាត់គាត់ទទួលខុសត្រូវតែគាត់ទទួលខុសត្រូវបានតែប៉ុណ្ណឹងខ្ញុំមើលសពសពខ្ញុំថាខ្ញុំមិនណិតទេខ្ញុំដឹកក្នុងចិត្តថាបើសិនណាជាខ្ញុំស្លាប់ភ្លាមណាព្រោះខ្ញុំជួយពួកវាបានខ្ញុំថាដូចមិនដឹងរស់ធ្វើអីទេវាដូចថាពិបាកក្នុងចិត្តខ្លាំងណាថ្ងៃណាក៏ខ្ញុំមិនទាំងតែងថ្ងៃណាក៏ខ្ញុំមិនទាំងតែងចង់តែជួយដល់ពេលខ្ញុំធ្វើ13ចិត្តជាង10ឆ្នាំមករហូតដល់ពេលនេះអារម្មណ៍មិនណិតហ្នឹងទៅបាត់ទៅនៅសល់តារំសង្វេគឃើញគេធ្វើបាបគាត់ឃើញពួកគាត់វេទនាបោះឆ្នោតរួចហើយបញ្ជូននិវ័នទូរែកទៅថៃទៀតមើលឃើញគេវាយគាត់រំលោភដីធ្លីហើយនឹងរឿងផ្សេងផ្សេងតែយើងមិនបានមើលឃើញក៏ប៉ុន្តែយើងសម័យទៅយើងដឹងថាក្នុងសង្គមហ្នឹងវាពិតជាមានរឿងបែបហ្នឹងទោះបីជាគេមិនបានថតបរោះគេមិនបានចុះផ្សាយព័ត៌មានឲ្យយើងដឹងក៏ប៉ុន្តែយើងច្បាស់លាស់ថាក្នុងសង្គមរបស់យើងកើតរឿងអយុត្តិធម៌កើតរឿងគួរឲ្យអាណិតនឹងវាច្រើនប៉ុន្តែសម្រាប់ខ្ញុំពេលហ្នឹងពេលតែឃើញអញ្ចឹងខ្ញុំមានអារម្មណ៍ថាសង្វេគពេលឃើញគាត់វេទនាឃើញគាត់ពិបាកអញ្ចឹងអារម្មណ៍អាណិតហ្នឹងទៅខាងណាអស់នឹកឃើញថានឹងជួយមិនវាត្រូវតែអញ្ចឹងអញ្ចឹងបានខ្ញុំនិយាយថាខ្ញុំស្ទុំទៅអារម្មណ៍ខ្ញុំមើលឃើញច្បាស់អារម្មណ៍ខ្ញុំថាក្រោយពីធ្វើការជួយប្រជារដ្ឋខ្មែរដោយមនោសញ្ចេតនាមួយយ៉ាងជ្រាលជ្រៅជាង10ឆ្នាំអ្វីដែលខ្ញុំបានទទួលជាផលប្រយោជន៍មកខាងខ្ញុំគឺខ្ញុំបានស្រង់ចិត្តរបស់ខ្ញុំដែលវាជំពាក់វគ្គវិនជាមួយនឹងប្រជារដ្ឋខ្មែរនោះបានមកកាន់ដើមទ្រូងខ្ញុំវិញដូចថាចិត្តរបស់ខ្ញុំធ្លាក់ក្នុងភក់ជ្រាំអញ្ចឹងវល់ជាមួយនឹងទុក្ខសោករបស់ប្រជារដ្ឋខ្មែរមកដល់ពេលនេះគឺខ្ញុំមានអារម្មណ៍សង្វេគខុសពីមុនអត់មានអារម្មណ៍មិនណាត់ទេគឺមានអារម្មណ៍សង្វេគឃើញប្រជារដ្ឋខ្មែររងទុក្ខយ៉ាងម៉េចក៏ដោយគឺមានអារម្មណ៍ថាសង្វេគមានអារម្មណ៍ថាមិនដឹងជួយមិនគិតទៅគឺថាវាត្រូវតែអញ្ចឹងអត់មានទៅផ្ដន់ទាទោះអត់មានទៅបន់ស្រន់អីទេប៉ុន្តែមានអារម្មណ៍ថាមិនដឹងជួយមិនទេវាត្រូវតែអញ្ចឹងដល់ពេលអញ្ចឹងបងប្អូនចាំចំណាំលើមើលនៅក្នុងសំណេរផុសរបស់ខ្ញុំកម្រណាស់ទៅសេពីបញ្ហាសង្គមពីព្រោះខ្ញុំមានអារម្មណ៍ថាបើទោះបីខ្ញុំសរសេរទៅក៏វាគ្មានពីណាមើលក្រៅពីបងប្អូនក្រុម LDP ហើយរឿងទាំងអស់ហ្នឹងដែលជាបញ្ហាសង្គមវាគ្មានអីដែល LDP ហ្នឹងគួរតែដឹងបន្ថែមទៀតទេអំពីរឿងទស្សនៈរបស់ខ្ញុំចំពោះបញ្ហាសង្គមដល់ពេលខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំទៅសេផោទៅវាមានតែបងប្អូន LDP មើលខ្ញុំអត់មានអារម្មណ៍ទៅសេហ្មងក៏ប៉ុន្តែបើខ្ញុំយល់ថាវាមានចំណេះដឹងស្អីថ្មីទាក់ទងជាមួយនឹងបញ្ហាជីវិតជាទស្សនៈជាអីដែលជាផែនទីនាំផ្លូវជីវិតដែលខ្ញុំយល់ថាវាជារឿងថ្មីសម្រាប់ពល LDP ដែលខ្ញុំមិនទាន់បាននិយាយអានឹងខ្ញុំទៅសេផុសជាទូទៅគឺខ្ញុំមិនសូវផុសពីបញ្ហាសង្គមពីព្រោះខ្ញុំមានអារម្មណ៍ថារឿងអស់ហ្នឹងគឺពល LDP ដល់មកហើយខ្ញុំនឹងទៅសេទៅអីទៀតផងបើខ្មែរអត់មើលដូចជាខ្ញុំមានអស់អារម្មណ៍របស់ខ្ញុំហ្មងពីព្រោះបងប្អូនត្រូវសង្កេតមនុស្សត្រង់ប្រើចិត្តសម្រាប់ធ្វើការតែចិត្តចង់ជួយគឺធ្វើបម្រើចិត្តហ្នឹងតែចិត្តខឹងក៏មិនចេះលាក់
តែចិត្តរបៀបម៉េចគឺនិយាយតាមចិត្តមានតែមនុស្សខូចទេដែលចិត្តរបស់វាខូចដល់ពេលអញ្ចឹងវាមិនដែលហ៊ាននិយាយអីធ្វើអីតាមចិត្តរបស់វាទេវាមិនដែលប្រឡែងចិត្តវាមកត្រីមកកើទេបើចិត្តវាមិនវិសុទ្ធិផងដល់ពេលអញ្ចឹងសកម្មភាពទាំងអស់នៅតាមមាត់ហើយនិងតាមកាយវាត្រូវតែគិតវាអត់ប្រឡែងចិត្តរបស់វាមកទេសម្រាប់មនុស្សល្អយើងច្បាស់ថាចិត្តយើងអត់ដែលអាក្រក់អីផងតែមានការអីយើងនិយាយឲ្យចិត្តរបស់យើងក៏វាអត់ដែលទៅប្រតិកម្មអីខុសរឿងតែចិត្តល្អហើយតែដែលប្រតិកម្មខុសរឿងអង្គបានថាយើងខុសតែគេថាយើងខុសយើងរត់ទៅខឹងគេមិនកើតចិត្តមនុស្សល្អដល់ពេលអញ្ចឹងគឺធ្វើអីគឺធ្វើតាមចិត្តពីព្រោះចិត្តហ្នឹងវាបានអប់រំវាជាទម្លាប់នៃសភាពរបស់ចិត្តល្អរួចទៅហើយតែពេលខ្ញុំធ្វើតាមចិត្តអញ្ចឹងដល់ពេលមកជាង10ឆ្នាំហ្នឹងចិត្តរបស់ខ្ញុំមានអារម្មណ៍ថាអស់ជាមួយនឹងប្រជាប្រដ្ឋខ្មែរខ្ញុំថាអារម្មណ៍ខ្ញុំថាអស់វាមិនតាក់ទងជាមួយនឹងការជាបតិកការប្រមាថការទៀនរបស់គាត់មកកាន់ខ្ញុំទេវាតាក់ទងរឿងហ្នឹងទេពីព្រោះរឿងអស់ហ្នឹងទោះបីជាពួកមនុស្សខូចវាជាចាំឲ្យខ្ញុំឈឺឬក៏ប្រជាប្រដ្ឋខ្មែរដែលគាត់អត់ដឹងហើយគាត់ចេះជាតាមគេខ្ញុំរងមូលហេតុនៃការឈឺវាអត់ឃើញបើពួកអខូចជាចង់ឲ្យខ្ញុំឈឺខ្ញុំច្បាស់លាស់បងប្អូនខ្ញុំដឹងថាកំណើតរបស់ខ្ញុំគឺកំណើតប្រឆាំងជាមួយពួកមនុស្សខូចអញ្ចឹងដូច្នេះការធ្វើឲ្យវាឈឺចាប់ហ្នឹងវាជារឿងជាបំផុតទេបងប្អូនទោះបីជាខ្ញុំមិនចង់គ្រាន់តែការបញ្យលរបស់ខ្ញុំឲ្យមានប្រជាប្រដ្ឋមានចំណេះដឹងវាប្រឆាំងជាមួយនឹងការបោកប្រាស់របស់មនុស្សវាធ្វើឲ្យពួកវាឈឺចាប់បាត់ទៅហើយដូច្នេះពេលដែលខ្ញុំឃើញសំណេររបស់វាទៅសេមកក្នុងបំណងឲ្យខ្ញុំឈឺចាប់ខ្ញុំដឹងថាគ្នាមិននឹងឈឺចាប់ប៉ុណ្ណាទេតែមកតែគ្នាចេញសំណេរមកឲ្យធូរអារម្មណ៍ខ្ញុំយល់ថាមនុស្សខ្ញុំរស់នៅលើពួកអស់ហ្នឹងដល់ពេលខ្ញុំយល់ពីបញ្ហាអស់ហ្នឹងថាវាឈឺចាប់ណាស់បាននិយាយវាបង្ហូរអាពាក្យសម្ដីឆ្កឹះឆ្កៀលចាក់រុកមកយើងហ្នឹងដល់ពេលអញ្ចឹងខ្ញុំមានតែអារម្មណ៍ហួសចិត្តនៅក្នុងចិត្តថាអូអាយអាហើយស្មានតែអញមិនយល់អីអំពីរឿងការឈឺចាប់របស់ឯងដែលពីទង្វើរបស់អញទៅកាន់ឯងធ្វើឲ្យឯងឈឺចាប់ដល់ពេលអញ្ចឹងអារម្មណ៍របស់ខ្ញុំធម្មតាពួកខ្ញុំយល់ថាវាឈឺចាប់ខ្លាំងណាស់ពីសកម្មភាពរបស់ខ្ញុំទៅបានជាវាចេញអាពាក្យអស់ហ្នឹងគឺពាក្យវាទៅបីវានិយាយមកសោចហីហីព្រោះថាខ្ញុំនិយាយចុះក៏ដោយខ្ញុំដឹងថានេះគឺជាសញ្ញានៃការឈឺចាប់មួយរបស់ពួកវាប៉ុន្តែគ្រាន់តែវាប្រឡប់នៅសភាពខាងក្រៅទេប៉ុន្តែចិត្តរបស់វាឈឺចាប់ហើយអញ្ចឹងពាក្យសម្ដីដែលវាធ្វើឲ្យខ្ញុំឈឺចាប់ហ្នឹងវាអត់មានប៉ះពាល់អីខ្ញុំទេហើយខ្ញុំមើលទៅថាអញម្នាក់ឯងហែងពួកឯងទាំងវងមកបើអញមិនថាអញខ្លាំងជាងហែងក៏គេមើលឃើញថាអញខ្លាំងជាងហែងបើអញតែម្នាក់ហ្នឹងធ្វើឲ្យលំអស្គីបឈឺទាំងនគរទៅហើយហ្នឹងដល់ពេលទី2ប្រជាប្រដ្ឋដែលគាត់ជឿតាមគេរួចហើយគាត់ជេរប្រចោគាត់វាយប្រហារគាត់ប្រមាថទឹកចិត្តខ្ញុំខ្ញុំមានអារម្មណ៍ថាសង្វេគបងប្អូនណាតើពីណាជួយបងប្អូនបានបើបើបងប្អូនបែងចែកអត់បានអ្នកជួយបានអ្នកបោកអីចឹងផងហ្នឹងដល់ពេលអញ្ចឹងពេលតែគាត់ជេរខ្ញុំគាត់វាយប្រហារខ្ញុំតាមការជឿពីគេមកខ្ញុំរត់ឈឺមិនឃើញបងដូចចិត្តខ្ញុំទៅហួសអាហ្នឹងបាត់ខ្ញុំមានអារម្មណ៍ថាសង្វេគខ្ញុំថាអឺជាតិសាសន៍មួយនឹងដឹងពីណាជួយបានទេគឺថាអ្នកល្ងងច្រើនក្នុងស្រុកហ្នឹង
វាជាស្វ័យប្រវត្តិវាជាក្រិតក្រមសច្ចានុមត្តវាត្រូវតរិទ្ធដកដាលអ្នកបោកប្រាស់ចឹងខ្ញុំបើក Facebook ឥឡូវខ្ញុំស្ទើរតែលែងចង់បើនឹងស្អីខ្ញុំខ្ជិលបើអ្នកខ្វល់ខ្វាយពីបញ្ហាសង្គមឃើញតែពួកអកបីស៊ីស្រូវឃើញតែអារឿងណាគេដឹងគ្រប់គ្នាគាត់ចេញមកមិនឃើញរឿងខ្វល់ខ្វាយសង្គមអីផងឃើញតែអាយោមុខដល់ពេលអារឿងវាអយុត្តិធម៌មែនតើហើយវាទៅនោះអាខ្លាតំរៃវាទៅងាប់វាមិនទៅទេអានោះអញ្ញាធិរទៅយកដីមើលតែពួកអាខ្វល់ខ្វាយក្នុង Facebook នោះវាចេញទៅដែរវាមិនទៅទេខ្លាចងាប់ប៉ិនបើរឿងស្អីកប៉ិចកប៉ុកចំប៉ៃខ្មៅចំប៉ៃលឿងស្អីវាណានៃខ្មៅចម្រៀង2 3នាក់អីនោះអូចាំមើលតែវាចេញមកអូវាធុះដូចមានទឹកធាត់ណាដល់ពេលអញ្ចឹងខ្ញុំមើលទៅឃើញថាអើយសង្គមខ្មែរហើយហើយវាសំតែអញ្ចឹងហើយក្មួយហើយបងអូនហើយនឹងធ្វើម៉េចបើវាសង្គមក្មួយឯងហើយក្មួយឯងមិនចូលរួមធ្វើណាវាត្រូវតែអញ្ចឹងពួកអានឹងវាយកមុខយកមាត់វាអញ្ចឹងដល់ពេលអញ្ចឹង Facebook ខ្ញុំលែងចាំបានអាខ្លះស្រែកសឹងដាច់ក៏ឡើយទៅធ្វើដូចជាគេនឹងអ្នកស្រឡាញ់វប្បធម៌ខ្មែរអ្នកការពារខ្មែរជាប្រចោយខ្ញុំចេះតែនឹកក្នុងចិត្តថាបើយើងវាប្រហែលជប៉ុនហើយវាមានជាតិសាសន៍មួយក្រលហេមហាមលងិលងាក់បង្ហែលប្រហែលតែយើងណាគាត់មកជាយើងជាជប៉ុនសួរជប៉ុនមានអារម្មណ៍ថាម៉េចមានអារម្មណ៍ថាដូចកូនឆ្កែភូកប៉ាល់ហោះនេះដូចថាវាគ្មានអារម្មណ៍អីទេឬថាវាអត់ប្រមាណខ្លួនវាមកជាយើងនេះអារម្មណ៍ខ្ញុំអញ្ចឹងហើយប្រជាប្រដ្ឋខ្មែរសម្ងាត់ឲ្យតែលឺតែគេឌីលជាតិសាសអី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 នោះគឺថាវាឈឺហើយវាត្រូវតែឈឺមែនពីព្រោះយើងថាគេថាទៅដូចរៀងសាឌីងសាឌីងអញ្ចឹងមែនណាដល់ពេលអញ្ចឹងវាឈឺប៉ិនបើយើងដូចជប៉ុនមើលគាត់ឲ្យវាមានជាតិសាសមួយអន់អន់មកជាយើងថាអាពូចាប់ឆ្កែអាពូចថោកទៀតអាពូចស្អីស្អីហើយយើងខឹងកើតហើយបើមើលទៅពូចវាអញ្ចឹងប៉ិនតែយើងវាស្រៀងតែមែនមែនហ្នឹងណាដល់ពេលអញ្ចឹងវាឈឺចាប់ហើយចេញមកអាខ្លះអត់អើអត់ខោមកពាក់អីណាស្នែងស្អីស្អីហ្នឹងជាស្អីបើពេញទឹកពេញដីចេញមកដល់ពេលរកប្រយោជន៍ក្នុងសង្គមវាអត់មានអីឃើញអញ្ចឹង Facebook ខ្ជិលមើលទៅហ្នឹងសប្ងាយអារម្មណ៍របស់ខ្ញុំដែលវានៅជាប់នឹងសម្លាយគឺមានតពុល LDP ដូចកូនមកសំបុករកកន្លែងដាក់នឹងឃើញហើយខ្ញុំងាប់បង្កើតពលឹងវិលវល់សងាយវានៅសល់តកូនមកក្តុបនឹងថាតើត្រូវដោះស្រាយមិនអញ្ចឹងបានសំណេររបស់ខ្ញុំជាទូទៅគឺខ្ញុំបាញ់ចំពោះទៅរកការបង្កើនចំណេះដឹងឲ្យពល LDP នឹងគឺខ្ញុំដឹងថាខ្ញុំនិយាយពីបញ្ហាសង្គមទូទៅគឺថាវាមិនដឹងជាពីណាមើលក្រៅពីពល LDP ទេបើបញ្ហាសង្គមនឹងវាអត់មានអីចម្លែកផងពល LDP ចេះអស់ហើយដឹងអស់ហើយអញ្ចឹងខ្ញុំខ្ជិលបណ្ដោយអារម្មណ៍ខ្ជិលសពណៃចិត្តរបស់ខ្ញុំគឺសម្រួយទៅរកពិភពលោកខាងក្រៅខ្ញុំកំពុងតែរៀបចំកម្មវិធីចិត្តយើងឲ្យគេធ្វើក្បាលកម្មវិធីអីអីខ្ញុំថាខ្ញុំចង់ចែកអំលើចំណេះដឹងដែលជាបទពិសោធន៍ដែលខ្ញុំយល់ថាវាមានអត្ថប្រយោជន៍ខ្លាំងសម្រាប់ជីវិតពីព្រោះការបង្កឲ្យមានភាពកក់ក្ដៅក្នុងអារម្មណ៍ដូចជាពិបាករកមនុស្សឬអ្នកប្រាជ្ញក្នុងការធ្វើឲ្យកើតមានឡើងណាក៏ប៉ុន្តែអ្នកដែលបង្កើតសម្ភារៈដើម្បីឲ្យមានភាពកក់ក្ដៅក្នុងជីវិតមានច្រើនប៉ុន្តែអ្នកដែលពន្យល់បង្កឲ្យមានភាពកក់ក្ដៅក្នុងជំរឿបេះដូងណាគឺថាកម្រមានម្ដងដូច្នេះខ្ញុំយល់ថាខ្ញុំត្រូវចែកអំដែលចំណេះដឹងបែបហ្នឹងទៅកាន់ពិភពលោកខាងក្រៅខ្ញុំរំលឹកបងប្អូនម្ដងទៀតថាដើម្បីជាង10ឆ្នាំដែលខ្ញុំបានធ្វើក្នុងមនោសញ្ចេតនាអន្ទះអន្ទែងចង់ជួយជាតិខ្មែរអ្វីដែលបានមកខ្ញុំធំជាងគេបំផុតគឺខ្ញុំបានស្រង់ចិត្តរបស់ខ្ញុំពីប្រជាប្រដ្ឋខ្មែរលែងប្រឡាក់លែងប្រឡោះអីជាមួយគាត់មិនថាខ្ញុំវាមិនអត់ជួបបញ្ហាជួបអីប៉ុន្តែខ្ញុំចេះតែដឹកនឹងចិត្តថាហើយជួបប្រជាប្រដ្ឋខ្មែរគាត់វេទនាជាងអញផងគាត់ថាគាត់រស់កើតឬចុះអញមានអីទៅរួមកើតវាត្រូវតែរស់កើត
ដល់គិតអញ្ចឹងអញ្ចឹងពេញក៏មិនសូវនៅផងខ្ញុំទៅនៅតែចកាទៅនៅអីទៅដូចមានអារម្មណ៍ចង់រកកន្លែងស្ងប់ស្ងាត់ហើយឲ្យតែខ្ញុំអាចនិយាយអង់គ្លេសដើម្បីចែករំលែកចំណេះដឹងពន្យល់ប្រជាប្រដ្ឋពិភពលោកផ្សេងផ្សេងឲ្យគេបានយល់ពី critical thinking ហ្នឹងគឺថាខ្ញុំវាដូចថាវាស៊ីបាយឆ្អែតហ្នឹងថ្ងៃកាន់ចប់កាប់ដីហ៎បែកញើសហ៎ម៉ោង5ម៉ោង6 7ហ៎ចូលក្នុង studio ទៅថតសំឡេងជាភាសាអង់គ្លេសទៅរួចយកទៅផុស YouTube ទៅខ្ញុំមានអារម្មណ៍ថាវាជាការងារបន្ទាប់ក្រោយពីខ្ញុំបានធ្វើការងារយល់ថាវាសំរុំល្មមសម្រាប់ប្រជាប្រដ្ឋខ្មែរខ្ញុំមានអារម្មណ៍ថាជីវិតខ្ញុំប៉ុណ្ណឹងគឺវាគ្រប់គ្រាន់ខ្ញុំអត់ចង់ទៅស្អីទៀតទេពីព្រោះខ្ញុំមើលទៅសង្គមខ្មែរខ្ញុំមិនដឹងជាចង់និយាយថាម៉េចជាមួយប្រជាប្រដ្ឋខ្មែរទៀតណាពីព្រោះថាវាមិនដឹងនិយាយថាម៉េចខ្ញុំមិនដឹងថាតើមានសង្គមឯណាឲ្យពិបាកជាងនឹងទៅទៀតដើម្បីបងប្អូនខ្ញុំវាអត់យល់ខ្ញុំវាអត់ដឹងថាត្រូវនិយាយម៉េចនឹងនិយាយថាម៉េចឲ្យប្រជាប្រដ្ឋខ្មែរនឹងគឺថាគាត់ងើបគាត់ផ្លាស់ប្ដូរគាត់ចង់បានស្អីដែលល្អជាងនឹងខ្ញុំមិនជល់ដល់ពេលអញ្ចឹងខ្ញុំអស់អារម្មណ៍ចង់និយាយវារឿងវាអយុត្តិធម៌ហួសហេតុ